អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអនុពេញលោកផាញ់វណ្ណៈជូនថាវិការដល់កីឡាករវងណយនៅទឹកប្រាក់ចំនួន7រយដុល្លាររំលឹកបន្តិចថាកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2020យោងតាមរយៈទំព័រ ដែលជាហេតុធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងចំពោះអត្តន័យនៃខ្លឹមសារសំណេររបស់លោកដោយមានខ្លឹមសារទាំងស្រុងថាខ្ញុំលាឈប់ពីប្រដាល់ហើយបងប្អូនខ្ញុំវ័យយូរណាស់ហើយល្បីតែឈ្មោះគ្មានសល់អីទេពេលនេះខ្ញុំអស់កម្លាំងវ័យទៀតហើយទើបខ្ញុំសម្រេចចិត្តឈប់វ័យនៅពេលនេះព្រោះខ្លាចពីការខានបានរកស៊ីចិញ្ចឹមកូនបើខ្ញុំពីការទៅគ្មានអ្នកណាចិញ្ចឹមកូនខ្ញុំទេ ជួយគាំទ្រងាកក្របីខ្ញុំផងបងប្អូនក្រោយពីឃើញបែបនេះបើងាកទៅមើលគណនី Facebook របស់លោកផាញ់វណ្ណៈវិញបានឲ្យដឹងយ៉ាងដូចនេះថានៅរសៀលថ្ងៃទី 14 ខែកក្កដាឆ្នាំ 2020 ខ្ញុំបានទិញងាកក្របីចំនួន 3 គីឡូក្រាម ពីប្អូនវងណយដោយ 1 គីឡូក្រាម តម្លៃ 65,000 រៀលនិងបានប្រគល់ថវិកាចំនួន 700 ដុល្លារ ជូនដល់ប្អូនប្រុសវងណយដើម្បីបង្កើនទុនប្រកបរបរចិញ្ចឹមគ្រួសារចាដោយការអាណិតស្រឡាញ់ដល់កីឡាករវងណយលោកផៃវណ្ណៈពេលដឹងថាវងណយប្រកាសឈប់ពីអាជីពប្រដាល់ក៏បានជួយឧបត្ថម្ភថវិកាចំនួន 700 ដុល្លារដើម្បីបង្កើនទុនសម្រាប់ប្រកបមុខរបរថ្មីដែលលោកលោកងៀតក្របីដូច្នេះសូមបងប្អូនជួយគាំទ្រគាត់ផង ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា